5G លើពីសេវាអ៊ីនធឺណិតអញ្ចឹងនៅខណ្ឌចកាមុនដែលបាទដែលមានការភ្ញាក់ផ្អើលមួយបានកើតឡើងនៅវេលាម៉ោង 2:30 នាទីយប់បាទឈានចូលថ្ងៃទី8ខែសីហាឆ្នាំ2019នៅចំណុចមុខផ្ទះលេខ6ផ្លូវលេខ312ក្នុងសង្កាត់ទលេផ្សាក់ខណ្ឌចកាមុនដោយមានជនម្នាក់បាទគេមិនដឹងថាម្នាក់ឬពីរនាក់ទេបាត់បុកក្របែកនៅមុខខុនដូមួយបាទហើយធ្វើឲ្យខូចខាតរថយន្ត Highlander មួយគ្រឿងនៅទីនោះអញ្ចឹងបន្ទាប់ពីបោកក្របែកហើយអ្នកយាមនៅខុនដូរត់ចេញមកមើលបាទមកមើលឃើញថាមានបរិមម្នាក់បាទគាត់ថាមានបរិមម្នាក់ទេព្រោះថាព័ត៌មាននេះគេនាំគ្នាដូចហាក់បីបួចបិទបាំងព្រោះថាមិនចង់រាយការណ៍ទេព្រោះវាលាន់សូរខ្លាំងពេកនៅកណ្ដាលទីក្រុងបាទអញ្ចឹងក៏ធ្វើឲ្យខូចខាតរថយន្តហ្នឹងទៅហើយនឹងខូចខាតជញ្ជាំងផ្ទះជញ្ជាំងខុនដូហ្នឹងបាទហើយរហូតមកដល់ពេលនេះនៅថ្ងៃទី12ខែសីហាឆ្នាំ2019នេះនគរបាលមិនទាន់កំណត់ថាជនសង្ស័យដែលជាបោកក្របែកនោះគេចង់បានអីទេតើគេកម្រាមឬក៏ក្រុមភេរវកម្មឬក៏ជាគំនុំអ្វីមួយគឺមិនទាន់ដឹងទេគឺស្ងាត់ជ្រៀបបាទអញ្ចឹងប្រជាពលរដ្ឋសនងពោសូមឲ្យលោកអធិការនគរបាលខណ្ឌចំការមនមេត្តាស៊ើបអង្កេតផង